បានហើយនាងឈប់សាងកម្មពៀទៀតទៅឈប់សាណានេះវារុះបានហើយឈប់សាងកម្មពៀទៀត អបតែយ៉ាង បានហើយនាងឈប់សាងកម្មពៀទៀតទៅបើនាងនៅតែសាងកម្មពៀពេលណាចប់បានហើយនាងឈប់សាងកម្មពៀទៅពៀរមែងរងាប់ដោយការមិនចងពៀបាននាងបានហើយនាងបានហើយនាងឈប់សាងកម្មពៀទៀតទៅ យាយកញ្ចាអីកុំមកចេះរឿងយ៉ាងឆាប់ចេញទៅ យើងជាអ្នកសច្ចធម៌នៅទីនេះយើងគ្មានថ្ងៃចេញពីទីនេះឡើយមានតែឯងទេដែលត្រូវចេញពីទីនេះ ដោយសារតែពួកគេបើពីសន្យាជាមួយនឹងយើងបានយើងនៅចង់កម្មចាប់ពេលជាមួយនឹងគេ នាងចង់ចាប់ជាតិទេជាតិទេ យើងមិនចង់ចាប់ នាងមនុស្សមិនអាចរស់នៅក្នុងក្មួយគេនាង ដោយសារតែគេបើពីសន្យាជាមួយនឹងយើងគេថាมันមានអ្នកធ្វើចាយើងទេហើយអ្វីបានជាគេដោយសារតែគេបើពីសន្យាជាមួយនឹងយើងដោយសារតែគេបើពីសន្យាជាមួយនឹងយើងតើយើងចង់កម្មចង់ពេលជាមួយដោយសារតែគេបើពីសន្យាជាមួយនឹងយើងតើយើងនៅចង់កម្មចង់ពេលជាមួយនឹងគេគេសន្យាថាមិនទៅណាចាយើងគេនៅស្រឡាញ់យើងគេមិនស្រឡាញ់អ្នកផ្សេងហើយអ្វីក៏គេក្រឡាពេលសម្ដីបែបហ្នឹង នាងស្ងប់ចិត្តមនុស្សនិងខ្មោចមិនអាចរស់នៅជាមួយគ្នាបានទេ គឺនៅភពពីរផ្សេងគ្នាបើសិនជាអាចនាងអហសកម្មឲ្យគេទៅទើបនាងបានទៅរស់នៅនៅចាប់តែបើសិនជាអាចនាងអហសកម្មឲ្យពួកគេទៅ ពៀរមែងរងាប់ដោយការមិនចងពៀបើនាង នៅតែចងកម្មពៀពួកគេបែបនេះទៀតរឿងស្នេហារបស់នាង ពេលណាទៅចប់ អត់ទេខ្ញុំមិនព្រមអាហារសកម្មឲ្យពួកវាទេពួកវាធ្វើឲ្យខ្ញុំជិះចាប់ខ្លាំងណាស់ បើនាង នៅតែមិនបញ្ចប់រឿងនេះខ្ញុំធ្វើតាមខ្សែធរ ជួយ បើនាង នៅតែមិនព្រមឈប់ខ្ញុំធ្វើតាមធ្វើអីបើនាងនៅតែមិនឈប់ខ្ញុំជួយសត្វលោកតាមធររបស់ខ្ញុំហើយ អើយបងហោជួយអូនហោបងហោអូនក្តៅណាស់បងហោជួយអូនផងអូនក្តៅណាស់ បើនាងអូយសាមៃ បងហោជួយអូនហោបងហោអូនក្តៅណាស់ អូនបានហើយអ្នកសច្ចាំងដល់អ្នកមកចូលដែរអត់ អូយបងហោអូនក្តៅណាស់ជួយអូនផង អាអូនអ្នកសច្ចាំងដល់ ផងក្តៅណាស់ សរសើរ សូមលើកលែងទោសឲ្យនាងផងនាងគ្មានកំហុសទេដោយសារតែនាងក្លឹបសន្យាជាមួយនឹងខ្ញុំ តែពេលនេះខ្ញុំមានសង្សារថ្មី ចឹងទៅបាននាងគុំគូលនាងខឹងអូន ខ្ញុំមិនអាចអហខ្ញុំមិនអាចខ្ញុំមិនអាចជួយនាងបានតទៀតទេព្រោះមនុស្សនិងខ្មោចមិនអាចរស់នៅជាមួយគ្នាបានទេ នាងត្រូវតែរស់ទៅកាន់ភពខាងមុខ អូន សូមនាងយុទទួលយកកសលផលបុណ្យទាំងឡាយទាំងពួងសូមទទួលយកទៅនៅភពថ្មីចុះ1 2 3ហា អូននាងនាងចង្រៃនាងចង្រៃ អើយក្តៅណាស់បងហោជួយអូនហោ ហាអូន ក្តៅ អូន ណាស់ អ្នកសច្ចាំងដល់ អូយក្តៅខ្លាំងណាស់បងហោជួយអូនហងក្តៅណាស់ អូនអូនអ្នកសច្ចាំងដល់ដល់គូឲ្យគោរពអើយសូមលើកលែងទោសឲ្យសង្សារខ្ញុំម្ដងទៅអ្នកសច្ចាំងដល់គូអើយគោរពអើយនាងតើតើនាងខុសអីបានអ្នកសច្ចាំងធ្វើបាបនាងដល់ថ្នាក់នឹង មែនហើយសូមអ្នកសច្ចាំងដែលនៅតែរក្សានៅនេះមែនហើយអ្នកសច្ចាំងសូមអភ័យទោសឲ្យខ្ញុំផង មិនស្ដីប្រុសហ្នឹងឯង ខុសហើយខ្ញុំមិនគួរណាមកបំបីបំបាក់ស្នេហាគេទាំងពីរនេះទេ អូន ខ្ញុំសូមជូនពរអ្នកទាំងពីរឲ្យស្រឡាញ់គ្នារហូតណាឲ្យមានសុភមង្គលណាដល់ពេលវេលាដែលខ្ញុំត្រូវទៅហើយ